ិមត្រទេសនិកជនមកកាន់នីតិស្វែងយល់ពីសកម្មភាពផ្លៃផ្លៃនៅជុំវិញពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយ Step Home Technology សម្រាប់ថ្ងៃនេះគឺយើងបានពំនាំវីដេអូផ្លៃចំនួន3ទៀតហើយដើម្បីចែកជូនលោកអ្នកក្នុងការទទួលជ្រាបដូច្នេះយើងចូលទៅវីដេអូទី1គឺបង្ហាញពីរូបចម្លាក់តកករលីដែលស្ដីពីការតវ៉ាព័ត៌មានមិនពិតនៅស្ថានទូតអាមេរិកចម្លាក់តកករដែលសរសេរពីពិភពលោកមានន័យថាសេចក្តីពិតត្រូវបានដាក់បង្ហាញនៅមុខស្ថានទូតអាមេរិកនៅរដ្ឋធានី Washington DC កាលពីពេលថ្មីៗនេះការតវ៉ាមួយនេះមានគោលបំណងដើម្បីបង្កើនតម្លាភាពនិងភាពស្មោះត្រង់ចំពោះទីក្រុង Washington នៅសម័យនៃព័ត៌មានខ្លាំងក្លាយក្រោមការដឹកនាំរបស់លោកប្រធានាធិបតី Donald Trump Truth Be Told គឺជារូបចម្លាក់ទី6នៅក្នុងរូបចម្លាក់ដែលធ្វើពីតកកដែលត្រូវបានបង្កើតឡើងនៅឆ្នាំ2006ដោយ Marcel Reese និង Nora Lee Gorano ទស្សនិកជនយើងបន្តទស្សនាជាមួយនឹងវីដេអូទី2គឺបង្ហាញលោកអ្នកអំពីសកម្មភាពនៃការធ្វើរូបទន្សាយអំពីស្គរនៅឯភាគពាយ័ព្យប្រទេសចិនការធ្វើស្គរបែបសិល្បៈតាមរយៈរូបភាពធ្វើពីពុំឈើសិប្បកម្មនៅក្នុងស្រុកដ៏ល្បីឈ្មោះចំនួន3នៅតំបន់ស្វាយ័តនិងសៀហុយភាគពាយ័ព្យត្រូវបានបង្ហាញខ្លួននៅឯប្រទេសចិនប្រសិនបើអ្នកធ្វើដំណើរជុំវិញតំបន់នោះអ្នកនឹងអាចរកបាននូវវត្ថុដ៏មានតម្លៃទាំងនេះនៅតាមដងផ្លូវក្នុងទីក្រុងកាលពីពេលថ្មីៗនេះគេបានប្រារព្ធខួបលើកទី60នៃតំបន់ដ៏អស្ចារ្យនេះហើយនៅក្នុងវីដេអូនេះលោកអ្នកនឹងបានទស្សនាអំពីសិល្បៈបែបហត្ថកម្មដ៏អស្ចារ្យនៃប្រជាជនចិនប្រិមត្រទេសនិកជនបន្តពីលោកអ្នកបានតាមដានទស្សនាជាមួយវីដេអូរបស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តទស្សនាជាមួយវីដេអូទី3គឺយើងបង្ហាញអំពីសកម្មភាពរបស់បរមអ្នកដែលមានវ័យ70ឆ្នាំបានតតសៃយ៉ាងសបាយរីរាយនៅឯភាគពាយ័ព្យប្រទេសចិនលោកគូហុងស្តេងមានអាយុ70ឆ្នាំដែលរស់នៅជាមួយកូនចៅរបស់គាត់នៅក្នុងទីក្រុងស៊ីអានភាគពាយ័ព្យប្រទេសចិនអររយៈពេលជាង1ទសវត្សរ៍មកហើយលោកធ្លាប់បានអនុវត្តលេងកីឡាជាច្រើននៅក្នុងនោះមានដូចជាល្បែងបាល់ជីមនិងកាយសម្ព័ន្ធដែលតកតងទៅនឹងអាជីពរបស់គាត់ជាអ្នកបង្រៀនអប់រំកាយសម្ព័ន្ធ PE ដែលមានវ័យចាស់ជរានិងធ្លាប់ទទួលរងរបួសកាលពីមុនលោកត្រូវឈប់លេងកីឡាទោះបីជាលោកមានសុខភាពល្អប្រសើរហើយក្តីលោកបានចាប់ផ្ដើមតតសៃដោយប្រើជើងហើយនៅទីបំផុតអាចធ្វើបានស្ទាត់ជំនាញគាត់អាចតតវានៅពេលដើរលេងអង្គុយនិងដេកហើយសំបីតែនៅលើដីហើយទង្វើបែបនេះពិតជាទាក់ទាញការចាប់អារម្មណ៍នៅក្នុងសួនឧស្សាហកម្មហាត់ប្រាណលោកក៏អាចបង្កើតល្បិចដោយប្រើស្ទីលថ្មីៗផងដែរ